บ่าสุสดัยบ่าวๆเปรจมิตรจิตีกรุบนึงจิตีรอบอ้านบ่าថ្ងៃនេះខ្ញុំមានវីដេអូថ្មីដើម្បីចែកជូនដល់បងប្អូនទៀតហើយបាទហើយថ្ងៃនេះគឺអត់មានអ្វីផ្លែពីធម្មតាទេបាទគឺម៉ូតនេះគឺយើងតែងតែជួបរាល់ថ្ងៃបាទអញ្ចឹងហើយគឺខ្ញុំនឹងប្រាប់វិធីកាត់សក់ម៉ូតនេះដល់បងប្អូនដែលគាត់នៅខ្វះនៅតិចនិចនៃរបៀបកាត់អញ្ចឹងហើយបាទខ្ញុំសូមប្រាប់របៀបកាត់សក់ឡងសងមនុស្សចាស់បាទហើយម៉ូតនេះគឺទម្រង
ពីច្រើនបាទມັນមិនមែនថាភីច្រើនទេបាទគឺចំពោះខ្ញុំបាទគឺចំពោះខ្ញុំបាទពិសោធន៍ខ្ញុំខ្ញុំតែប្រើក្រាស់បាទប្រើតនប់ក្រាស់កាត់សក់មុខនេះបាទហើយការកាត់នេះគឺយើងកាត់ក្រមៗទេបាទគឺយើងសិតបាទព្យាយាមយកជើងក្រមឲ្យស្ដើងឲ្យវាចេញមកពលាបាទហ្នឹងហើយយើងកាត់ចឹងទៅតម្រឹមបាទ ហើយយើងប្រើក្រាស់ធំទៅបងប្អូនដែលអាចប្រើក្រាស់ធំបងប្អូនប្រើក្រាស់ធំទៅបាទនេះហៅថាម៉ូតឡុងសុងមុខពលាខ្លីបាទយើងកាត់ឲ្យមនុស្សចាស់បាទមនុស្សដែលមានវ័យចំណាស់ហើយម៉ូតនេះគឺម៉ូតបុរាណបាទហើយម៉ូតបុរាណគឺយើងលើកតែជើងក្រមៗបន្តិចទេកុំឈូសឡើងលើខ្លាំងពេកកាលណាឈូសឡើងលើខ្លាំងពេកគឺអត់មានមុខពលាទេបាទគឺឈូសយើងឈូសជើងសក់ឡើងលើពេក លក្ខណៈជើងសក់ហ្នឹងគេហៅថាឈូសបាទជើងសក់ស្មោលប្រដាញ់ហើយប៉ុន្តែយើងឈូសនេះគឺឈូសលក្ខណៈមុខពលាខ្លីហើយនេះជាម៉ូតធម្មតាហើយយើងតែតែជួបរាល់ថ្ងៃបងប្អូនត្រូវបាទត្រូវតែចេះបាទត្រូវតែចេះម៉ូតនេះហើយរបៀបកាត់ម៉ូតនេះគឺយើងត្រូវប្រើតំណប់ក្រាស់ កុំប្រើតំណប់កន្ត្រៃអីកាលណាប្រើតំណប់កន្ត្រៃធ្វើឲ្យយើងកាត់ម៉ូតនេះគឺបាទគឺជើងសក់វាអត់ឡើងជាមុខពលាទេបាទយើងប្រើតំណប់កន្ត្រៃហ្នឹងបងប្អូនបើយើងប្រើតំណប់ក្រាស់យើងអាចធ្វើមុខពលាខ្លីបានបាទព្រោះម៉ូតឡុងសុងថៃហ្នឹងឡុងសុងបុរាណយើងគឺភាគច្រើនគឺយើងឈូសមុខពលាខ្លីឈូសតែក្រមក្រម ចឹងហើយគឺយើងត្រូវការប្រើតំណប់ក្រាស់ហើយបើយើងឈូសប្រើក្រាស់ធំវានៅជើងសក់វានៅក្រាស់ខ្លាំងគឺយើងបដូរមកប្រើក្រាស់តូចបាទលក្ខណៈដូចខ្ញុំប្រើអញ្ចឹងបងប្អូនប្រើយើងប្រើទៅតាមទម្រង់ក្បាលក្បាលអ្នកខ្លះហ្នឹងគឺយើងមិនបាច់ប្រើក្រាស់តូចយើងប្រើតែក្រាស់ធំក៏បានប៉ុន្តែក្បាលគាត់គឺ បាទគាត់ក្លុកអញ្ចឹងມັນសូវស្មើអញ្ចឹងគឺយើងពិបាកកាត់ធ្វើមុខពលាអញ្ចឹងហើយគឺយើងយកក្រាស់តូចមកដើម្បីយើងងាយស្រួលកាត់ហើយយើងកាត់ព្យាយាមធ្វើម៉េចជើងក្រមហ្នឹងឲ្យស្ដើងបាទហើយវាមើលទៅជើងសក់ឲ្យវាម៉ត់ស្អាតវាមានមុខពលាចំណោតបាទចំណោតខ្លីមកបាទ ហើយម៉ូតនេះគឺភាគច្រើនយើងកាត់ឲ្យទៅគាត់វ័យចំណាស់ចំណាស់ហើយទម្រងក្បាលគាត់នឹងគឺមិនសូវស្មើហើយជើងក្រមគឺយើងកាត់តែមុខពលាឡើងបន្តិចបន្តិចទៅបាទគឺយើងកាត់ទៅបាទហើយសក់ខាងលើក្រាស់អញ្ចឹងយើងកាត់មិនមែនកាត់តែក្រមទេយើងកាត់ឲ្យរុញឡើងលើខ្លះទៅកុំឲ្យសក់ដែលវាដុះពីលើមកវាក្របជើងសក់យើងយើងពិបាកធ្វើមុខពលាបាទ ហើយទម្រងក្បាលគាត់គឺផតហើយគឺអត់សូវស្មើអញ្ចឹងហើយគឺយើងបាទព្យាយាមយកបាទយកក្រាស់នឹងសិតទុកមកបាទសិតចោកឡើងដែរកន្លែងណាផតផតគឺយើងចោកទុកទៅកុំឲ្យយើងរុញទៅវាលក់វាជ្រុលអញ្ចឹងហើយយើងយកក្រាស់ទុកអញ្ចឹងវាអត់សូវជ្រុលទេបាទហើយយើងយកមុខពលាឡើងបន្តិចបាទហើយខាងក្រោយនេះបាទ ហើយសូមជម្រាបដល់បងប្អូនដែលចង់រៀនកាត់សក់បាទសូមបងប្អូនចូលក្នុង channel របស់ខ្ញុំទៅនឹងទទួលបានមេរៀនបាទមេរៀនកាត់សក់ពី channel យើងខ្ញុំបាទហើយ
សូមជម្រាបបងប្អូនបាទបងប្អូនយល់ថាខ្ញុំបង្រៀនបានល្អហើយបងប្អូនអាចទទួលយកបានសូមបងប្អូនបាទជួយបាទជួយលើកម្លាំងចិត្តបាទជួយចុចសាប់ស្ក្រាយខ្ញុំមួយទៅដើម្បីជាការលើកកម្លាំងចិត្តហើយនឹងទទួលបានមេរៀនខ្ញុំបង្ហោះលើកក្រោយទៅបងប្អូននឹងទទួលបានមេរៀនមុនគេបាទហើយនេះជាការចែករំលែកព្រីព្រីបាទគឺមិនងាយទេបាទបងប្អូនមិនងាយដែលជាងណាកាត់ បងរៀនបងប្អូនបាទប្រាប់យើងឲ្យអស់បាទពីរបៀបកាត់ពីរបៀបមើលទម្រង់ក្បាលគឺពិបាកណាស់ការបង្រៀនបាទគឺខ្ញុំឃើញថាការខ្ញុំទៅរៀននៅជាមួយមេជាងគឺគាត់អត់បានប្រាប់យើងក្បោះក្បាយប្រាប់ពីទម្រង់ក្បាលប្រាប់ពីរបៀបកាត់ក្បាលនេះត្រូវកាត់វាមិនបាទនេះគេចង់កាត់របៀបមិនយើងត្រូវសរសេររបៀបមិនគឺអត់មានទេបងប្អូនចឹងហើយខ្ញុំបានធ្វើវីដេអូនេះដើម្បីចែកដល់បងប្អូនដែលគាត់នៅខ្វះខាតនៅការកាត់បាទចឹងហើយគឺខ្ញុំ
hay khang cơm cứ dân cắt ruồi bà khang lứa cứ sọ quạt riêng ruồi hơi sọ quạt kẹt đom đom trắng cứ dân trời ca sạp bà cá là sọ ruồi hơi vì nơi kẹt đom đom trắng dân sạp tới việc bài sọ sạp bông ổn cá là dân mình sạp cứ dân vì ớt sơ sọ nâng việt sơ smiles à tì hơi sọ đại dân sạp nâng vì mưa từ tám bậc hết sọ sọ nà đại dân mình sạp dân ប្រើកត្រៃដៃកាត់គឺយើងប្រើកត្រៃដៃកាត់ទៅព្រោះសក់ខ្លះសាប់ទៅវាអាចបែកព្រុយខាងលើគឺសាប់ទៅវាពីណាបាទសាប់ទៅបាទហើយលក្ខណៈសាប់នឹងយើងសាប់ធ្វើម៉េចកុំឲ្យបាសសាប់ធ្វើម៉េចឲ្យវាបាសបាទគឺមានវិធីគេសាប់បាទគឺយើងសាប់បាទ នេះយើងសាប់ចុងចុងហ្នឹងបងប្អូនសក់គាត់ដុំដុំអញ្ចឹងគឺយើងសាប់ចុងចុងហើយនឹងគល់បន្តិចបន្តិចទៅបាទដើម្បីកុំឲ្យវាយើងសាប់យកតែគល់ខ្លាំងពេកគឺសក់វាអត់ស្មើទេបាទគឺវាប្រហោងខ្លាំងអញ្ចឹងហើយយើងសាប់ចុងចុងបាទយើងសាប់ពីលើក្រាស់សាប់ពីលើក្រាស់អញ្ចឹងទៅហើយសាប់ឲ្យសពក្បាលកន្លែងណាដែលវាក្រាស់នៅដុំដុំយើងសាប់វាឲ្យស្មើគ្នាអស់ទៅបាទយើងសិតមើលទៅបើវាស្មើហើយគឺយើង ថាយើងយើងយកបាទយើងបានបាទហើយឥឡូវឃើញថាជើងសក់បាទគឺនៅក្រាស់ដុំដុំអញ្ចឹងហើយយើងនៅសរ៉េបាទសរ៉េថែមទៀតធ្វើម៉េចឲ្យមកស្អាតយើងមើលមកស្អាតទៅបាទអានេះស៊ីសងយើងសរ៉េបាទយើងធ្វើម៉េចមកស្អាតខ្លួនយើងទៅអ្នកដទៃគេមើលមកក៏ស្អាតដែរបាទអញ្ចឹងហើយបងប្អូនបាទហើយជើងសក់បាទយើងធ្វើឲ្យ មកចឹងទៅព្រោះគាត់អត់ចង់បានជើងសក់ស្មៅទេបាទគឺយើងយកឈូសជើងសក់ឲ្យខ្លីបាទហើយម៉ូតនេះគឺយើងតែងតែជួបចង់រត់ថ្ងៃបងប្អូនយើងអនុវត្តចង់រត់ថ្ងៃអញ្ចឹងហើយខ្ញុំបង្ហាញម៉ូតនេះដើម្បីដល់បងប្អូនដែលគាត់ពិបាកកាត់ម៉ូតនេះបាទ ម៉ូតនេះបើយើងកាត់មែនតែនទៅគឺអត់ពិបាកកាត់ទេដល់យើងចេះមែនតែនទៅគឺយើងស្រួលទេយើងកាត់តែក្រមក្រមប៉ុន្តែយើងធ្វើលក្ខណៈជើងសក់នឹងឲ្យវាមានជើងសក់ឲ្យវាមានចំណោតដេញគ្នាឲ្យស្មើកុំឲ្យមានលក្ខណៈមើលទៅវាអត់ស្មើគឺដល់ពេលយើងកោយើងអីទៅមើលទៅវាជើងសក់អត់ម៉ត់ អត់ម៉ត់ស្អាតទេកាលណាយើងកាត់ទៅវានៅក្រាស់ដុំដុំមើលទៅវាអត់ស្អាតទេជើងសក់វាអត់មើលទៅលក្ខណៈវាមើលទៅវាដូចអត់ស្អាតហ្មងបងប្អូនវាពិបាកនិយាយបងប្អូនបើនៅក្រៅយើងអាចប្រៀបធៀបបានប៉ុន្តែយើងនិយាយក្នុងនេះប្រាប់បងប្អូនគឺពិបាកនិយាយប៉ុន្តែយើងកាត់ធ្វើម៉េចឲ្យជើងសក់នឹងវាម៉ត់ស្មើ bà đầu tiên dương cao tới viên lại cái nặng mọt chẳng bông bông bà